នៅលើលោកនេះគ្មានអ្វីពិបាកជាងការចាប់ផ្ដើមទេ ហើយក៏គ្មានអ្វីអស្ចារ្យជាងការចាប់ផ្ដើមដែរ។ ចាប់ផ្ដើមជារឿងដ៏លំបាកបំផុតសម្រាប់មនុស្សគ្រប់គ្នា ហើយបើគ្មានការចាប់ផ្ដើម ក៏គ្មានអ្វីគ្រប់យ៉ាងដូចសព្វថ្ងៃនេះដែរ។ នៅពេលដែលអ្នកចាប់ផ្ដើមលក់ដំបូង សូមកុំខ្លាចគេសើច ត្រូវចាំថាអ្នកសើចគឺបានតែសើចទេ ហើយឲ្យគេសើចអ្នកសិនចុះ ព្រោះពេលនេះគេអាចសើចអ្នកបាន ប៉ុន្តែនៅពេលដែលអ្នករីកធំជាងនេះ គេសើចអ្នកឡើងបាន ហើយត្រូវចាំថាអ្នកសើចក្រោយគឺលឺជាងអ្នកសើចមុន។ ចេញលក់ដំបូងកុំខ្វល់រឿងខ្មាស់គេ សំខាន់ស្រឡាញ់អីធ្វើនឹងទៅ ផឹងធ្វើ ផឹងផ្ដោត ផឹងផលិតលុយចេញពីមុខរបរទាំងអស់នោះ។ ត្រូវដឹងថាគេអាចមើលងាយអ្នកបាន ប៉ុន្តែមនុស្សទាំងអស់នោះមិនមកចិញ្ចឹមគ្រួសាររបស់អ្នកទេ។ ពេលចេញលក់ដំបូងកុំខ្វល់រឿងគូប្រកួតប្រជែង ធ្វើចិត្តឲ្យធ្ងន់ ពេលខ្លះទីផ្សារគឺអយុត្តិធម៌ខ្លាំងណាស់សម្រាប់យើង។ ហ៊ីវកូក៏មានច្រើន អ្នកលក់កាច់កុងក៏មានច្រើន តែត្រូវធ្វើខ្លួនឲ្យមានតម្លៃបំផុតសម្រាប់ភ្ញៀវរបស់អ្នក។ ត្រូវចាំថាដើមឈើមួយដើមដែលចាក់ឫសបានជ្រៅមិនងាយរលូន។